អប់រំមួយទៀតហ្នឹងគឺតាក់ទងទៅនឹងការអំពាវនាវរបស់អាណាព្យាបាលទាំងអស់ត្រូវតែគិតគូរអំពីការអប់រំក្មេងបន្ទាប់ពីជីវភាពគ្រួសារស្របតាមកំណែទម្រង់ដ៏ស៊ីជម្រៅនៅក្នុងវិស័យអប់រំនៅក្នុងប្រទេសហើយនៅក្នុងនោះលោកអគ្គនាយកនៃសាលាអន្តរជាតិចុងអ៊ីងចាគឺបានធ្វើការផ្ដាំផ្ញើទៅដល់អាណាព្យាបាលទាំងអស់ក៏ដូចជាប្រជាពលរដ្ឋកម្ពុជាទាំងអស់គឺថាត្រូវតែយកចិត្តទុកដាក់អប់រំឲ្យកូនចំនួនក្រោយគឺជាវិស័យអាទិភាពបន្ទាប់ពីជីវភាពគ្រួសារនៅក្នុងនោះដែរគឺថានៅក្នុងពិធី Open House កាលពីពេលកន្លងទៅអគ្គនាយកនៃសាលាអន្តរជាតិចុងអ៊ីងគឺលោកសេងវណ្ណរិទ្ធដែលជាអគ្គនាយកបានលើកឡើងថាដើម្បីពុតតម្រង់ក្មេងឲ្យបានក្លាយទៅជាមនុស្សល្អដើរលើផ្លូវត្រង់មេដាបៃតាអាណាព្យាបាលក្មេងគួរតែបង្កើតការយកចិត្តទុកដាក់ថែមទៀតទៅលើការរៀនសូត្ររបស់ពួកគាត់ជាពិសេសគឺផ្ដោតចម្បងទៅលើកម្មវិធីសិក្សានិងភាសាបរទេសផងដែរអរគុណលោកអ្នកជាទីគោរពនិងជាទីមេត្រីដែលសារតែពេលវេលាបានមកដល់ទីបញ្ចប់ដែរហើយនៅក្នុងរាត្រីថ្ងៃពុធនេះវត្តមានយើងខ្ញុំទាំងពីរនាក់ក៏ត្រូវជម្រាបលាលោកអ្នក